ខ្ញុំឈ្មោះសារ៉នខ្ញុំក្រុមគ្រូសាស្ត្ររបស់ខ្ញុំធ្វើបន្តតែខ្ញុំមានការសំទៀមគ្រប់គ្រាន់បន្តតែខ្ញុំក៏មានអង្គការជាមួយឈ្មោះថាគ្រូសាស្ត្រថ្មីគាត់ក៏បានផ្តល់ឱកាសឲ្យខ្ញុំបានចូលរៀនដោយអ្នកធម្មតាដែរពេលដែលចូលរៀនមិត្តភ័ក្តិទាំងអស់នៅក្នុងថ្នាក់រៀនទទួលស្វាគមន៍ខ្ញុំដោយក្តីរីករាយហើយគេហើយពួកគេទាំងអស់គ្នាក៏បានបង្រៀនខ្ញុំអំពីចំណុចអក្សរប្រែល រៀនបានមួយខែខ្ញុំក៏ចេះអានសៀវភៅការក្រៅពីនេះដែរគេក៏មានមុខជំនាញផ្សេងៗទៀតដូចជាសិល្បៈភ្លេងបុរាណរបាំប្រពៃណីភាសាអង់គ្លេសនិងកុំព្យូទ័រជាដើមហើយម្យ៉ាងមានទៀតគេក៏បានបញ្ជូនសិស្សទាំងវិការភ្នែកនិងកោះថ្លង់ទៅរៀននៅសាលារដ្ឋមួយពេលដោយសារការខំប្រឹងប្រែងរៀនសូត្ររបស់អ្នកខ្ញុំ ដោយមានការលើកទឹកចិត្តពីសំណាក់លោកគ្រូអ្នកគ្រូនៅក្នុងគ្រូសាស្ត្រថ្មីក៏ដូចជាមិត្តភក្តិដទៃទៀតខ្ញុំក៏បានប្រឡងចូលថ្នាក់ទី12បន្ទាប់មកទៀតខ្ញុំមានបំណងចង់បន្តនៅមហាវិទ្យាល័យប៉ុន្តែដោយសារថវិកានៅគ្រូសាស្ត្រថ្មីមានកំណត់ដូច្នេះហើយគាត់ក៏បានបញ្ជូនខ្ញុំមករៀននៅឯពេជ្រអាត